មួយម៉ឺនចង់នឹងថាយើងទិញបាននេះខ្លះគេមិនទិញអស់ពីម៉ឺនតែមួយទិញបានម៉ោង9ឯងផ្លៃស្ទះតន់ផុតខ្វះខ្នល់បងដឹងកាដោះគូចង្ហាន់នោះហ្នឹងឥឡូវចាំអាប់ដេតតទៀតឥឡូវដល់វត្តឯងវត្តឯងហ្នឹងចាន់បរិបងចាន់វត្តចាន់បរិបងអត់ដឹងនៅណាទេតែជីវ៉ាឃើញទៅដល់មកចូលហើយក៏ random វត្តនេះ random lobby room លេងហ្គេមហ្នឹងឥឡូវយកយកបាយឆ្លោតទៅវិញបែបហ្នឹងបងចាប់យើងថតរូបມັນភ្លេចទេ Hello Hello អូតាំងឥឡូវសុំថតរូបសិនបាទphone time អត់មានយកលីបងមានមកតាមតាបើចង់ថាពេលណាបងទៅមកមើលតាប៉ាតែសុំជួលណាបងចង់ថតឯអូនមានតាបៃតាកូនត្រូវបាទតាក់តងតាក់តងខោរុចាប់ដើរលេងជុំវិញវត្តខាងអស់គ្នាវត្តស្អាតណាស់និយាយមែនវត្តនេះគឺវត្តនឹងវត្តច័ន្ទបរិវងនៅផ្លូវគេនៅផ្លូវគេហៅផ្លូវអីផ្លូវជីមកមិញផ្លូវអីផ្លូវគីឡូលេខ9តាមផ្លូវកៅ9និយាយទៅពីក្រោស្ពានជួយវាតាមសេចក្ដីវត្តត្រង់នៅឆ្វេងដៃនៅនិយាយទៅនៅចិត្តខណ្ឌខែកភ្នៅតែខណ្ឌខែកភ្នៅគេថានេះគឺជា random wat គេថាជួបវត្តណាជួបវត្តនឹងដល់វត្តណាជួបវត្តនឹងហ្មងហើយវត្តហ្នឹងគឺនៅចិត្តស្គីនៅចិត្តខណ្ឌផ្នែកខណ្ឌផ្នែកនេះខណ្ឌផ្នែកខាងនោះយើងដើរលេងវត្តខប់សេរីវត្តវត្តហ្នឹងគឺកំកោសាងដែរខ្ញុំមិនដឹងដែរតោះយើងទៅមើលខាងអស់គ្នា let's go នេះទាំងអស់គ្នាវត្តនេះមានទឹកងើទេមើលឃើញបើហែមើលឃើញងើទឹកងើមើលឃើញទេខ្ញុំក៏មិនខ្ញុំអាចបានមើលដែរវែងទឹកងើហ្នឹងមិនដឹងបានម៉ែដែរវែងដល់វែងមើលឡើងចូលចំណាងតាពេលលពណ៌ឡើងរ៉េតកូនណាឥឡូវពួកយើងចេញដំណើរទៅវិញហីទៅណាទៅឧដុង្គស្រីយើងទៅឡើងទៅញ៉ាំបាយថ្ងៃនៅឧដុង្គសិនចាំទស្សនាទាំងអស់គ្នាបាទ
Let's go. តោះទៅវិញ Let's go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  សូនណៃសូនណៃសូនណៃអី Let's go មកកែចូលមកសំបែកសំបែកហើយ Let's go បាយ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 មកឆាន់ជួយបងអេដូចជាមានអាយើងដល់ឧដុង្គហើយឥឡូវពងដើររកខ្សែឡៃអង្គុយសិនលើធំកកតែខ្សែអង្គុយចូលហើយអញខ្ញុំសិនបាយស្អីគ្មានណាអូលើកទីមួយ first time here ចាំចាប់ដល់ខ្សែអាប់ដេតទៀតបាយបាយអូខេអញ្ចឹងឥឡូវនេះយើងមកដល់ឡៃអង្គុយហើយហើយអ្នកខាងគាត់ទៅផ្លាស់កៅអីតែខ្ញុំមកបានយកកៅអីមកហើយអញ្ចឹងជាទៀតពួកយើងចាំអ្នកទៅខ្លះអែសិនហើយយើងនឹងទៅតិចអីមិនញ៉ាំមកពីគេទៅថាដូចអត់បានហើយនេះគឺអ្នកជិះចំយោ what's up អូហើយឡានឡូញ៉ាំមិនទៅមកនោះតាមសួរលេងមកហកប៉ុស៊ីសិនណាយ៉ាឡេមកថតបានណាអញបងអូខេឥឡូវនេះយើងជិះដំណើរទៅផ្សារហើយយើងមានលុយ60000ចង់នឹងថាយើងតិចបានអីខ្លះ60000តិចអីបានម្ដងខ្លះយោលេមកឈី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 អើយ
អេឥឡូវនេះយើងញ៉ាំបាយហើយហើយសុខភាពបាទសុំនាងពីអូយមានបាយមានការលេងអត់លេងមានលេងដែរអូយស្អីឆ្កែណាលេងអត់ចាញ់8 2 4 5 6គឺថតបានអញថតតួព្រួយឆ្លងវិញអញដឹងខ្លួនខ្លួនហើយស្អីគេឆៅនឹងវាន់ទៅសាប់គេកាចហ្នឹងឥឡូវយើងទៅវិញហ្នឹងបាញ់មកថតរោខ្លោងវិញតិចច្រើច្រើឡើងបានឡើងឥឡូវទៅផ្ទះវិញនេះវិញខ្លាច់ស្ទះពេញអត់បានទៅអត់ស្ទះយូរពួកនោះធ្វើកាយទៀត Let's go bye bye យាឥឡូវទៅវិញហើយហើយសម្រាប់ថាចប់ vlog មិនហ្នឹងហើយអរគុណសម្រាប់ការធ្វើសនាហើយមានអត់មានអ្វីបាយបាយ